ជម្រាប សួរ បងប្អូន ទាំង អស់ គ្នា ខ្ញុំ លី ហេង ទឹក ជា សារធាតុ ដ៏ ចាំបាច់ របស់ សរីរ រាង កាយ ព្រោះ ទឹក ជា អ្នក បង្ហូរ សារធាតុ គីមី ផ្សេងៗ ទៅ ចិញ្ចឹម កោសិកា និង រក្សា លំនឹង ប្រតិកម្ម គីមី ក្នុង ខ្លួន កង្វះ ជាតិ ទឹក តែ 5% យើង នឹង មាន អារម្មណ៍ ថា ស្រេក ទឹក ខ្លាំង ការ បាត់បង់ ជាតិ ទឹក ឡើង ដល់ 20% នោះ យើង នឹង អាច ជួប គ្រោះ ដល់ ស្លាប់ មនុស្ស យើង អាច រស់ បាន ត្រឹម តែ 3 ទៅ 4 ថ្ងៃ យ៉ាង យូរ បើសិន ជា អត់ មាន ជាតិ ទឹក សោះ ចូល ក្នុង ខ្លួន តាម ការ សិក្សា ស្រាវ ជ្រាវ របស់ មជ្ឈមណ្ឌល គ្រប់គ្រង និង បង្ការ ជំងឺ នៃ សហរដ្ឋ អាមេរិក ហៅ កាត់ ថា CDC បាន ឲ្យ ដឹង ថា ការ ផឹក ទឹក ត្រឹម ត្រូវ តាម ក្បួន ខ្នាត អាច ផ្ដល់ អត្ថ ប្រយោជន៍ ជា ច្រើន ដល់ សុខភាព មនុស្ស យើង ដូច ខាង ក្រោម មក 1. បង្កើន ភាព សម ទឹក ចាំបាច់ ដើម្បី រក្សា តុល្យ ភាព ជាតិ ទឹក ក្នុង ខ្លួន ការ ផឹក ទឹក នៅ ពេល ពុះ ទេ ជា ទៀង ទាត់ អាច បង្ហាញ ថា មាន ប្រយោជន៍ សម្រាប់ ប្រព័ន្ធ ភាព សម ដែល អាច ជួយ អ្នក ប្រឆាំង នឹង ការ ឆ្លង មេរោគ 2. សម្អាត ពោះ វៀន ការ ទទួល ទាន ទឹក ពេល ពុះ ទេ អាច ជួយ សម្រួល ដល់ ដំណើរ ការ រំលាយ អាហារ សូម្បី តែ នៅ ពេល ដែល អ្នក ផឹក ទឹក ច្រើន អ្នក មាន អារម្មណ៍ ថា ពោះ វៀន របស់ អ្នក ទេ ស្អាត 3. ការ ពី ការ វាយ ប្រហារ នៃ ជំងឺ ឈឺ ក្បាល ប្រកាំង មូល ហេតុ ចម្បង មួយ ដែល មនុស្ស ទទួល រង ពី ការ ឈឺ ក្បាល ញឹក ញាប់ និង ការ វាយ ប្រហារ នៃ ជំងឺ ឈឺ ក្បាល ប្រកាំង គឺ ដោយ សារ តែ កង្វះ ជាតិ ទឹក នៅ ក្នុង ខ្លួន ការ ខ្សោះ ជាតិ ទឹក ជា មូល ហេតុ ដើម នៃ ការ ឈឺ ក្បាល ហើយ ការ ផឹក ទឹក ញឹក ញាប់ ជា ពិសេស ផឹក ពេល ពុះ ទេ អាច ជួយ កម្ចាត់ ការ ឈឺ ក្បាល តាម បែប ធម្មជាតិ បាន មួយ ផ្នែក 4. ជួយ ក្នុង ការ បង្កើន ធាមពល ប្រសិន បើ អ្នក មាន អារម្មណ៍ ងុយ គេង ឬ ល្វើយ ការ ផឹក ទឹក នៅ ពោះ ទទេ អាច ធ្វើ ឲ្យ អ្នក មាន អារម្មណ៍ សកម្ម ភ្លាមៗ វា ជំរុញ កោសិកា ឈាម ក្រហម ឲ្យ លូត លាស់ កាន់ តែ លឿន ដែល នាំ ឲ្យ មាន អុកស៊ីសែន និង ធាមពល កាន់ តែ ច្រើន 5. ជួយ កាត់ បន្ថយ ការ ឃ្លាន ការ ផឹក ទឹក អាច ធ្វើ ឲ្យ អ្នក ផឹក មាន អារម្មណ៍ ថា ឆ្អែត ដោយ សារ តែ ពេញ ពោះ ហើយ ធ្វើ ឲ្យ អ្នក ហូប បាន តិច ជាង មុន 6. ល្អ សម្រាប់ ថ្លើម និង ការ រំលាយ អាហារ ថ្លើម និង ក្រពះ របស់ អ្នក ត្រូវ ការ ជាតិ ទឹក ដើម្បី ធ្វើ ការ ជា រៀង រាល់ ថ្ងៃ ដូច នេះ ហើយ ការ ផឹក ទឹក បាន គ្រប់ គ្រាន់ អាច កាត់ បន្ថយ បញ្ហា ក្រពះ ទល់ លាម មុខ ក៏ ដូច ជា បញ្ហា ថ្លើម ផង ដែរ 7. កាត់ បន្ថយ ជាតិ ពុល ការ ផឹក ទឹក ត្រឹម ត្រូវ តាម កំណត់ អាច កាត់ បន្ថយ ជាតិ ពុល បាន តាម រយៈ ការ បញ្ចេញ ចោល មក វិញ តាម ការ នោម និង បែក ញើស ការ ផឹក ទឹក ក៏ អាច ជួយ កាត់ បន្ថយ ហានិភ័យ នៃ ការ ឆ្លង មេរោគ តាម បង្ហូរ នោម និង គ្រោះ ក្នុង តម្រង នោម ផង ដែរ 8. ផ្ដល់ សំណើម ឲ្យ ស្បែក ចង់ បាន ស្បែក ភ្លឺ ថ្លា ត្រូវ ផឹក ទឹក ឲ្យ បាន គ្រប់ គ្រាន់ ព្រោះ ទឹក ជួយ បណ្ដេញ ជាតិ ពុល ចេញ ពី រាង កាយ តាម រយៈ រន្ធ ញើស នៅ លើ ស្បែក ផង ដែរ 9. ជួយ រក្សា តុល្យ ភាព សីតុណ្ហ ភាព ក្នុង ខ្លួន ពេល ហាត់ ប្រាណ ពេល យើង ហាត់ ប្រាណ កម្ដៅ ក្នុង រាង កាយ កើន ឡើង ការ ផឹក ទឹក ពេល ធ្វើ លំ ហាត់ ប្រាណ អាច ជួយ បន្ថយ សីតុណ្ហ ភាព ក្នុង ខ្លួន និង ជួយ បំពេញ សារធាតុ រាវ ដល់ រាង កាយ ដែល បាត់បង់ ពី ការ បែក ញើស សូម អរគុណ